ចាសូមជម្រាបសួរចាសូមស្ដាប់បទចម្រៀងនាងខ្ញុំញ៉ាចំញើទៅដល់បងប្អូនពុកម៉ែទាំងអស់គ្នាមានចំណងជើងតំលេវៃវាស្នាបូបាស្វាយរៀងច្រៀងដោយសកុននីសាប៉ុន្តែខ្ញុំលើកយកមកច្រៀងចាអញ្ចឹងយើងចាប់ដើមហើយតំលេវៃកូចំណោស្វាយរៀងនាងខ្ញុំសូមផ្ញើសរសៀងតាមបន់ចម្រៀងសំនាងដួងចិត្តអោកុយត្របែកអណែកអោណិតវាស្នើសុំសាបានចិត្តបែកដងក្រៀមស្វិនអត់ណៃខ្លំសាវាអោវហន់រេឆ្លាំងអ្នកជាកំសិនជួមបងតាំងពីចំបិនរងចាំកថាលាសអនសុនយ៉ាបោផាវាយំចាញ់មុនមុនស្នេហានេះសិនកំរឹបបរិញ្ញាលលើយលីផ្លែផ្កាអើយអូនលំដំណែបងបងអ៊ំទុំងអូនឈររីដៃរស់ជាសោយ៉ាងនេះដៃមើកន្លែងណាសំខាន់តៃផេកទៅផងសូមអរគុណបាយបាយចា៎